សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសុក្រទី17ខែមីនាឆ្នាំ2017នេះខ្ញុំស៊ូបេចិនដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះលោកធីលសិនបានមានប្រសាសន៍ថាការអត់ធន់បែបយុទ្ធសាស្ត្រជាមួយប្រទេសកូរ៉េខាងជើងចាប់ហើយប្រទេសអ៊ីស្រាអែលបដិសេធថាប្រទេសសេរីមិនបានបាញ់ធ្លាក់យន្តហោះយោធាអ៊ីស្រាអែលមួយគ្រឿងទេសមាជិកសភាកំពូលកំពូលរបស់សហរដ្ឋអាមេរិកនិយាយថាគ្មានភស្តុតាងថាលោកអូបាម៉ាលួចស្ដាប់ការសន្ទនាតាមទូរស័ព្ទរបស់លោកត្រឹមទេនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅសមត្ថកិច្ចកម្ពុជាចុះស៊ើបអង្កេតសន្តិការ២នៅកម្ពុជាក្នុងករណីសម្លាប់បងប្អូនមេដឹកនាំកូរ៉េខាងជើងបុគ្គលិកសន្តិការម្នាក់បានប្រាប់ VOA ថាគេមានជាលិខិតហើយគាត់សូមឯកសារពួកខ្ញុំហើយពួកខ្ញុំក៏សហការផ្ដល់ឯកសារពួកគេគាត់ជា passport copy ហើយនឹងកាមេរ៉ារីកອດពួកធំណាប៉ូលីសគាត់ចុះមកសូមឯកសារយើងទៅត្រួតគាត់ហើយគាត់មានលេខការត្រឹមត្រូវហើយពួកគាត់ប៉ូលីសក៏មាន IT របស់គាត់មកដែរក្រុមសមាជិកសភាសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការកម្ពុជាព្រួយបារម្ភពីការធ្លាក់ចុះស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាសេវាព្យាបាលសុខភាពក្នុងស្រុកមិនមែនជាជំរឿនអ្នកមាននិងអ្នកមានឋានៈខ្ពស់នៅក្នុងប្រទេសកម្ពុជាទេចៅក្រមអន្តរប្រវេសន៍អាមេរិកចេញសេចក្តីសម្រេចលើកលែងមួយឲ្យបរិសខ្មែរម្នាក់រួចផុតពីការបញ្ជូនខ្លួនទៅកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណអ្នកការទូតកម្ពុជាសហរដ្ឋអាមេរិកបាននិយាយថាគោលនយោបាយនៃការអត់ធន់បែបយុទ្ធសាស្ត្រជាមួយប្រទេសកូរ៉េខាងជើងបានចប់ហើយហើយថាសកម្មភាពយោធាប្រឆាំងនឹងរដ្ឋាភិបាលក្រុងព្យុងយ៉ាងជាជម្រើសមួយនៅលើតុលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានធ្វើអត្ថាធិប្បាយខ្លាំងៗទាំងនេះនៅថ្ងៃសុក្រនេះនៅក្នុងទីក្រុងសេអ៊ូលដោយលោកបានមានប្រសាសន៍ថាប្រទេសកូរ៉េខាងជើងតែតែយល់ថាវិធីតែមួយគត់ដើម្បីធ្វើឲ្យមានអនាគតមួយមានសន្តិសុខនិងភាពសម្បូររុងរឿងខាងសេដ្ឋកិច្ចគឺខ្លួនត្រូវតែបោះបង់ចោលការអភិវឌ្ឍអាវុធបរមាណូកម្ចាត់មីស៊ីលផ្លោងនិងអាវុធមហាប្រឡាយឯទៀតរបស់ផងខ្លួននៅក្នុងសន្និសីទកសែតរួមគ្នាមួយជាមួយលោករដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងយុនយុងសែលោកធីលសិនបាននិយាយថាសមត្ថភាពមួយចំនួនធំបានត្រូវបង្កើតឡើងដើម្បីដោះស្រាយបញ្ហាជាមួយប្រទេសនេះដែលនៅដាច់ពីគេប្រទេសកូរ៉េខាងត្បូងជាប្រទេសទី2នៅក្នុងដំណើរទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះនៅក្នុងទ្វីបអាស៊ីលោកធីលសិនបានមានប្រសាសន៍កាលពីថ្ងៃប្រហោះនៅក្នុងទីក្រុងតូក្យូថាជាការច្បាស់លាស់ថាមានការតម្រូវមួយឲ្យមានរបៀបដោះស្រាយប្លែកពីមុនមួយនៅក្រៅរយៈពេល20ឆ្នាំនៃការខិតខំប្រឹងប្រែងខាងការទូតដែលគ្មានជោគជ័យដើម្បីរារាំងកូរ៉េខាងជើងមិនឲ្យមានអាវុធបរិមាណូលោកធីលសិនបានមានប្រសាសន៍ថាផ្នែកមួយនៃហេតុផលដែលលោកបំពេញទស្សនកិច្ចក្នុងតំបន់នោះគឺដើម្បីបដូរការយល់ឃើញជាមួយនឹងប្រទេសជប៉ុនកូរ៉េខាងត្បូងនិងប្រទេសចិនអំពីវិធីឯទៀតដើម្បីជំរុញទៅមុខលោកធីលសិនបានថ្លែងនៅក្នុងសន្និសីទកសែតរួមគ្នាមួយជាមួយនឹងរដ្ឋមន្ត្រីការបរទេសជប៉ុនលោកហ្វូមីអូគីស៊ីដាថារដ្ឋាភិបាលនិងប្រជារាស្ត្រនៃប្រទេសកូរ៉េខាងជើងមិនចាំបាច់ត្រូវខ្លាចសហរដ្ឋអាមេរិកឬក៏ប្រទេសជិតខាងរបស់ផងខ្លួននៅក្នុងតំបន់ដែលមានគោលបំណងចង់រស់នៅក្នុងសន្តិភាពជាមួយនឹងប្រទេសកូរ៉េខាងជើងនោះទេដោយសារគំនិតនេះហើយសហរដ្ឋអាមេរិកអំពាវនាវឲ្យកូរ៉េខាងជើងលះបង់កម្មវិធីអាវុធបរមាណូនិងកម្ចាត់ផ្លោងមីស៊ីលរបស់ផងខ្លួននិងដកខ្លួនឲ្យនៅឆ្ងាយពីសកម្មភាពបង្កហេតុណាមួយបន្តទៀតលោកធីលសិនក៏បានសន្យាថាការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងការការពារប្រទេសជប៉ុននិងសម្ព័ន្ធមិត្តផ្សេងទៀតរបស់ផងខ្លួនគឺមិនប្រែប្រួលឡើយប្រទេសចុងក្រោយមកអស់នៃដំណើរទស្សនកិច្ចរបស់លោកធីលសិនគឺប្រទេសចិនដែលនៅទីនោះរបៀបវារៈរបស់លោកមានរួមបញ្ចូលជំនួបជាមួយលោកប្រធានាធិបតីចិនជីជីនពីងអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10
របស់ VOA ពី រដ្ឋធានី Washington ប្រទេស សេរី បានយេថា ខ្លួន បាន បាញ់ ទម្លាក់ យន្តហោះ ប្រតិកម្ម យោធា អ៊ីស្រាអែល មួយ គ្រឿង និង បាន បាញ់ ត្រូវ យន្តហោះ មួយ គ្រឿង ទៀត ក៏ ប៉ុន្តែ ទោះ ជា យ៉ាង ណា ក៏ ដោយ ក៏ អ៊ីស្រាអែល និយាយថា យន្តហោះ ទាំង អស់ របស់ ខ្លួន បាន វិល ត្រឡប់ មក វិញ ដោយ សុវត្ថិភាព នៅ ក្រោយ បាន ធ្វើ ការ វាយ ប្រហារ តាម អាកាស លើ ទី ដៅ មួយ ចំនួន នៅ ក្នុង ប្រទេស សេរី កាល ពី ព្រឹក ថ្ងៃ សុក្រ នេះ ឥសរ៉ាអែល មិន បាន និយាយ ទេ អំពី អ្វី ដែល បាន ត្រូវ យក ធ្វើ ជា ទី ដៅ នៃ ការ វាយ ប្រហារ នោះ ក៏ ប៉ុន្តែ ប្រទេស សេរី បាន និយាយ ថា កង យន្តហោះ ប្រតិកម្ម យោធា អ៊ីស្រាអែល បាន វាយ ប្រហារ លើ ទី ដៅ យោធា មួយ នៅ ជិត ផាមេរ៉ា នៅ ក្នុង អ្វី ដែល រដ្ឋាភិបាល ក្រុង ដាម៉ាស់ បាន ពណ៌នា ថា ជា សកម្មភាព ឈ្លានពាន ពេញ មួយ ដែល បាន ជួយ ដល់ ពួក រដ្ឋ អ៊ីស្លាម នៅ ក្នុង វិធានការ មួយ មិន សូវ មាន ធ្វើ កង កម្លាំង ការពារ អ៊ីស្រាអែល ហៅ កាត់ ថា IDF បាន ចេញ ផ្សាយ សេចក្តី ថ្លែងការណ៍ មួយ ទទួល ស្គាល់ កិច្ច ប្រតិបត្តិ ការ នេះ សេចក្តី ថ្លែងការណ៍ នេះ និយាយ ថា កាល ពី យប់ ថ្ងៃ ទី 17 ខែ មីនា កង យន្តហោះ ចម្បាំង នៃ កង ទ័ព អាកាស អ៊ីស្រាអែល បាន វាយ ប្រហារ លើ ទី ដៅ មួយ ចំនួន ក្នុង ប្រទេស សេរី កាំជ្រួច មីស៊ីល ប្រឆាំង នឹង យន្តហោះ មួយ ចំនួន បាន ត្រូវ បាញ់ ពី ប្រទេស សេរី ហើយ ប្រព័ន្ធ ការពារ ដែន អាកាស នៃ កង កម្លាំង IDF បាន បាញ់ ស្ទាក់ កាំជ្រួច មួយ គ្រឿង ក្នុង បណ្ដា កាំជ្រួច មីស៊ីល ទាំង នេះ គ្មាន ជន ស៊ីវិល អ៊ីស្រាអែល និង យន្តហោះ ណា មួយ នៃ កង ទ័ព IAF បាន រង គ្រោះ ឡើយ សិទ្ធិ មាន នៅ តែ បន្ត ការពារ គូ ចំហ របស់ ប្រធានាធិបតី Donald Trump ដែល ថា អតីត ប្រធានាធិបតី អាមេរិកាំង លោក Barack Obama បាន លួច ស្ដាប់ ការ សន្ទនា តាម ទូរស័ព្ទ នៅ អគារ Trump Tower របស់ លោក Trump នៅ ក្នុង ទីក្រុង New York ទោះ បី ជា មាន ភស្តុតាង ណា ទោះ បី ជា មិន មាន ភស្តុតាង ណា មួយ សោះ ក៏ ដោយ ជា បន្ត បន្ត ទៅ ទៀត នេះ VOA មាន សេចក្តី រាយការណ៍ ដូច ត ទៅ សមត្ថកិច្ច កម្ពុជា ចោះ ស៊ើប អង្កេត សន្តិការី 2 នៅ កម្ពុជា ក្នុង ករណី សម្លាប់ បង ប្អូន មេ ដឹកនាំ កូរ៉េ ខាង ជើង ក្រុម សមាជិក សភា សហ រដ្ឋ អាមេរិក ទទួល បន្ទុក កិច្ច ការ កម្ពុជា ព្រួយ បារម្ភ ពី ការ ធ្លាក់ ចុះ ស្ថានភាព សិទ្ធិ មនុស្ស នៅ ក្នុង ប្រទេស កម្ពុជា ហើយ នៅ ក្នុង ការ ផ្សាយ 30 នាទី ចុង ក្រោយ យើង ខ្ញុំ មាន សេចក្តី រាយការណ៍ អំពី សេវា ព្យាបាល សុខ ភាព ក្នុង ស្រុក មិន មែន ជា ជម្រើស អ្នក មាន និង អ្នក មាន ឋានៈ ខ្ពស់ នៅ ក្នុង ប្រទេស កម្ពុជា ទេ ចៅក្រមអន្តរប្រវេសអាមេរិកចេញសេចក្តីសម្រេចលើកលែងមួយឲ្យបរិសខ្មែរម្នាក់រួចផុតពីការបញ្ជូនខ្លួនទៅកម្ពុជាអនុនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បងប្រុសម្ដាយទីតីរបស់លោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងត្រូវបានសម្លាប់ដោយសារធាតុសាហាវម្យ៉ាងនៅក្នុងប្រទេសម៉ាឡេស៊ីកាលពីខែកុម្ភៈមេដឹកនាំកូរ៉េខាងជើងត្រូវបានចោទប្រកាន់ថាជាអ្នកបញ្ជាឲ្យសម្លាប់លោកគីមចុងណាមក្នុងករណីធ្វើឃាតស្ត្រីបរទេសសំទោសក្នុងករណីធ្វើឃាតនេះស្ត្រីបរទេស2នាក់ម្នាក់ជាជនជាតិវៀតណាមនិងម្នាក់ជាតិជាជនជាតិឥណ្ឌូនេស៊ីត្រូវបានរាយការណ៍ដោយសារព័ត៌មានអន្តរជាតិថាបានមកប្រទេសកម្ពុជានិងស្នាក់នៅសន្តិការនៅភ្នំពេញបុគ្គលិកសន្តិការបានឲ្យដឹងថាសមត្ថកិច្ចកម្ពុជាបានចុះទៅប្រមូលលិខិតឆ្លងដែនថតចម្លងនិងកាមេរ៉ាសុវត្ថិភាពជាដើមលោកសុនរិននៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនគរបាលស៊ើបអង្កេតរបស់ប្រទេសកម្ពុជាបានចោះត្រួតពិនិត្យនិងប្រមូលឯកសារមួយចំនួននៅសន្តិការចំនួន2ក្នុងរាជធានីភ្នំពេញក្រោយពីមានសេចក្តីរាយការណ៍ថាស្ត្រី2នាក់ដែលត្រូវបានចោទប្រកាន់ថាបានសម្លាប់បងប្អូនប្រុសម្ដាយទីតីរបស់លោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងបានមកប្រទេសកម្ពុជាកាលពីខែមករាលោកគីមចុងណាមត្រូវបានសម្លាប់នៅព្រលានយន្តហោះកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2017បន្ទាប់ពីស្ត្រីជនជាតិវៀតណាមនិងឥណ្ឌូនេស៊ីត្រូវបានគេរាយការណ៍ថាបានខ្ទប់មុខលោកជាមួយសារធាតុម្យ៉ាងឈ្មោះថា VX ដែលត្រូវបានគេចាត់ទុកថាជាសារធាតុពុលដែលមានគ្រោះថ្នាក់បំផុតនិងត្រូវបានហាមឃាត់ដោយអង្គការសហប្រជាជាតិស្ត្រីជនជាតិវៀតណាមឈ្មោះដួនធីហួងត្រូវបានរាយការណ៍ដោយសារព័ត៌មានអន្តរជាតិថាបានមកលេងប្រទេសកម្ពុជាកាលពីខែមករាដោយបានបង្ហោះរូបថតនៅលើគេហទំព័រ Facebook របស់នាងបើតាមរូបថតទាំងនោះនាងបានមកលេងប្រទេសកម្ពុជានៅពាក់កណ្ដាលខែមករានិងបានស្នាក់នៅសណ្ឋាគារដែលមានឈ្មោះថា V Hotel ភ្នំពេញស្ថិតក្នុងសង្កាត់បឹងប្រលិតខណ្ឌ7មករាអ្នកគ្រប់គ្រងម្នាក់នៅសណ្ឋាគារ V Hotelលោកឡុងបញ្ញាបានប្រាប់ VOA ថាស្ត្រីជនជាតិវៀតណាមនោះពិតជាបានមកស្នាក់នៅសន្តិការនេះកាលពីខែមករាមែនលោកបន្តថា
ស្ត្រីជនជាតិវៀតណាមម្នាក់នោះបានមកស្នាក់នៅស្ថានទូតនេះជាមួយបុរសបរទេស2នាក់ដែលស្ថិតក្នុងវ័យ40ឆ្នាំដូចគ្នាលោកឡុងបញ្ញាបានបន្តទៀតថាសមត្ថកិច្ចបានចោះទៅត្រួតពិនិត្យស្ថានទូតដោយបានសុំឯកសារពាក់ព័ន្ធរួមមានលិខិតឆ្លងដែនថតចម្លងរបស់ភ្ញៀវដែលធ្លាប់មកស្នាក់នៅនិងកាមេរ៉ាសវត្ថិភាពផងដែរបុគ្គលិកនៅស្ថានទូតបានអះអាងថាភ្ញៀវជាស្ត្រីជនជាតិវៀតណាមនោះជាភ្ញៀវដែលត្រូវបានផ្ទេរមកពីស្ថានទូតមួយទៀតដែលពួកគេបានសហការគ្នានៅពេលមានភ្ញៀវចូលមកស្នាក់នៅច្រើនស្ថានទូតនោះមានឈ្មោះថាអូខេបូតិចដែលស្ថិតនៅក្រោយព្រះបរមរាជវាំងកាសែតជប៉ុនដ៏ធំមួយដែលមានឈ្មោះថា Asahi Shimbun បានរាយការណ៍ថាស្ត្រីទាំងពីររូបដែលត្រូវបានចោទប្រកាន់ថាពាក់ព័ន្ធនឹងការធ្វើឃាតនេះបានហាត់សមការវាយប្រហារជាច្រើនដងរួមទាំងការហាត់សមនៅកម្ពុជាផងដែរលោកអែមសុភាវុធអ្នកគ្រប់គ្រងផ្នែកខាងមុខនៃសន្តាគារ OK Boutic បានប្រាប់ VOA ថាมันមានឈ្មោះស្ត្រីជនជាតិវៀតណាមដួនធីហួងនិងស្ត្រីឥណ្ឌូនេស៊ីឈ្មោះ City Aisyaនៅក្នុងប្រព័ន្ធកុំព្យូទ័ររបស់សន្តាគារនោះទេតាមពិតភ្ញៀវនឹងក៏ដូចជាអត់មានបានមកគេងឬក៏ booking មកពួកខ្ញុំទេពួកខ្ញុំបានឆែកក្នុង system ពួកខ្ញុំបើភ្ញៀវនឹងបានគេងមួយពួកខ្ញុំមែនវាគួរតែមាននៅក្នុង system ពួកខ្ញុំនេះលោកសុភាវុធបានឲ្យដឹងទៀតថានៅដើមខែមីនានេះនគរបាល2នាក់មកពីក្រុមស៊ើបអង្កេតបានចុះមកសន្តាគារដើម្បីស្នើសុំការសហការផ្ដល់ឯកសារនិងកាមេរ៉ាសវត្ថិភាពគេមានជាលិខិតហើយក៏សុំឯកសារពួកខ្ញុំហើយពួកខ្ញុំក៏សហការផ្ដល់ឯកសារពួកគេគាត់ជា passport copy ហើយនឹងកាមេរ៉ា record ពួកធម្មតាប៉ូលីសគាត់ចុះមកសុំឯកសារយើងទៅត្រួតឲ្យគាត់ហើយគាត់មានឯកសារត្រឹមត្រូវហើយពួកគាត់ប៉ូលីសក៏មាន IT របស់គាត់មកដែរលោកជុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាមានប្រសាសន៍ថារូបលោកផ្ទាល់មិនមានព័ត៌មានថាតើមានការស្នើសុំឲ្យជួយស៊ើបអង្កេតមកក្រសួងការបរទេសឬយ៉ាងណាមិនមែនក្រសួងអត់មានព័ត៌មានទេខ្ញុំនិយាយក៏ស្ដាប់អ្នកបានពាក្យខ្ញុំនិយាយខ្ញុំមិនទាន់មានព័ត៌មានក្នុងរឿងហ្នឹងទេពាក្យថាខ្ញុំខុសពីក្រសួងជួយខ្ញុំនិយាយហ៎មិនមែនបានន័យថារាល់ព័ត៌មានទាំងអស់តែនៅក្នុងក្រសួងការបរទេសអ្នកនាំពាក្យដឹងទាំងអស់ទេលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានប្រាប់ VOA ថាលោកមិនមានព័ត៌មានថាតើមានសំណើពីរដ្ឋាភិបាលម៉ាឡេស៊ីនិងប្រទេសដែលពាក់ព័ន្ធផ្សេងទៀតឲ្យស៊ើបអង្កេតករណីនេះឬយ៉ាងណាឬទេទោះជាយ៉ាងណាមន្ត្រីកម្ពុជានិយាយថាពួកគេមិនបានដឹងអំពីទំនាក់ទំនងរវាងស្ត្រីដែលរងការចោទប្រកាន់ជាមួយប្រទេសកម្ពុជានោះទេ VOA មិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកគៀតចន្ទរិទ្ធនិងលោកអ៊ីសុខីប្រធាននាយកដ្ឋានប្រឆាំងភេរវកម្មបានទេមន្ត្រីកុងស៊ុលនៃស្ថានទូតម៉ាឡេស៊ីប្រចាំប្រទេសកម្ពុជាលោកណួចូហ្វ្រីនីសាអឺតរូបានប្រាប់ VOA តាមសារអេឡិចត្រូនិកដោយមានន័យដើមថាដូចអ្នកដឹងស្រាប់ហើយករណីនេះកំពុងត្រូវបានស៊ើបអង្កេតដោយនគរបាលម៉ាឡេស៊ីដូច្នេះស្ថានទូតមិនអាចបកស្រាយបន្ថែមលើបញ្ហានេះបានទេស្ថានទូតមិនអាចប្រាប់ពីព័ត៌មានថាតើប៉ូលីសម៉ាឡេស៊ីនឹងស្នើឬក៏បានស្នើសុំជំនួយពីរដ្ឋាភិបាលកម្ពុជាដើម្បីជួយស៊ើបអង្កេតករណីនេះទោះជាយ៉ាងណាស្ត្រីជនជាតិវៀតណាមនិងឥណ្ឌូនេស៊ីនោះត្រូវបានគេរាយការណ៍ថាពួកគេបានចូលរួមក្នុងកម្មវិធីលេងសើចមួយដែលត្រូវបានប្រាប់ឲ្យយកសារធាតុម្យ៉ាងដាក់នឹងដៃហើយខ្ទប់មុខរបស់លោកគីមចុងណាមនៅប្រលានយន្តហោះមន្ត្រីសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបាននិយាយថាលោកគីមចុងណាមត្រូវបានសម្លាប់តាមបញ្ជារបស់រដ្ឋាភិបាលទីក្រុងព្យុងយ៉ាងដោយសារការព្រួយបារម្ភថាលោកគីមចុងណាមអាចនឹងត្រូវលើកបន្ទប់ជាមេដឹកនាំកូរ៉េខាងជើងដោយប្រទេសចិនលោកគីមចុងណាមបានរស់នៅនិរទេសខ្លួនក្នុងទីក្រុងម៉ាកាវនៃប្រទេសចិនចាប់តាំងពីលោកលែងត្រូវបានទទួលស្គាល់ដោយរដ្ឋាភិបាលកូរ៉េខាងជើងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA ដែលសមាជិកសភាសហរដ្ឋអាមេរិកមួយក្រុមបានបង្កើតក្រុមការងារទទួលបន្ទុកកិច្ចការកម្ពុជាក្រុមសមាជិកសភាបានធ្វើកិច្ចការជាច្រើនពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាក្នុងនោះមានការសម្ដែងការព្រួយបារម្ភពីស្ថានភាពសិទ្ធិមនុស្សដែលកាន់តែធ្លាក់ចុះនិងបានប្រាប់ដល់រដ្ឋមន្ត្រីការបរទេសថ្មីរបស់សហរដ្ឋអាមេរិកឲ្យធានាថាការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវគឺជាអតិភិបខ្ពស់បំផុតនៃគោលនយោបាយរបស់សហរដ្ឋអាមេរិកចំពោះប្រទេសកម្ពុជាសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកម៉ែនកឹមសេងនៃ VOA ពីរដ្ឋធានី Washington ដូចតទៅកាលពីមួយឆ្នាំមុនក្នុងពេលបង្កើតក្រុមសមាជិកសភាសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការកម្ពុជាស្ថាបនិករំពឹងថានឹងពន្យល់ដល់សមាជិកសភាអាមេរិកដទៃទៀតឲ្យយល់ដឹងនិងចាប់អារម្មណ៍ពីស្ថានភាពនយោបាយកម្ពុជាហើយនឹងពង្រីកទំនាក់ទំនងកាន់តែទូលាយជាមួយនឹងប្រទេសដ៏ក្រីក្រមួយនេះ
ួយឆ្នាំក្រោយមកនេះស្ថានភាពនយោបាយកម្ពុជាកាន់តែអាក្រក់ជាងមុនហើយទំនាក់ទំនងរវាងប្រទេសទាំងពីរក៏មិនបានប្រសើរឡើងដែរប៉ុន្តែការយល់ដឹងក្នុងចំណោមសមាជិកសភាអាមេរិកាំងពីបញ្ហាប្រឈមដែលកម្ពុជាជួបប្រទះគឺកាន់តែច្រើនជាងមុនលោកអាឡាំងលូវិនសលសហស្ថាបនិកនិងជាសមាជិកសភាមកពីរដ្ឋកាលីហ្វ័រញ៉ាបានបញ្ជាក់ប្រាប់ VOA ខេមរៈភាសាថាក្រុមសមាជិកសភាសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការកម្ពុជាត្រូវបានបង្កើតឡើងកាលពីថ្ងៃទី21ខែមីនាឆ្នាំ2016ដោយមានលោកអាឡាំងលូវិនសលសមាជិកសភាមកពីសង្កាត់ទី47នៃរដ្ឋកាលីហ្វ័រញ៉ាជាទីដែលមានពលរដ្ឋខ្មែរអាមេរិកាំងជាច្រើនរស់នៅនិងសហប្រធានគឺលោក Steve Chabot អ្នកតំណាងរាស្ត្រសង្កាត់លេខ1នៃរដ្ឋ Ohioប្រទេសកម្ពុជាបានឆ្លងកាត់ការសាកល្បងកម្លាំងនយោបាយដ៏សំខាន់មួយដែលបង្ហាញពីទឹកចិត្តកាន់តែផុលផុសឡើងចង់ផ្លាស់ប្ដូរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីអំណាចដែលលោកបានកាន់កាប់យ៉ាងណែនជាង30ឆ្នាំគណៈបកកណ្ដាលអំណាចបានបាត់បង់អាសនៈពី90មកត្រឹម68ក្រោយការបោះឆ្នោតជាតិឆ្នាំ2013ហើយគណៈបកសង្គ្រោះជាតិបានក្លាយជាគណៈបកប្រឆាំងដ៏ធំដោយឈ្នះបានអាសនៈចំនួន55ក្នុងរដ្ឋសភាជាតិដែលមានអាសនៈសរុបចំនួន123ខុសពីការបោះឆ្នោតលើកមុនដែលគណៈបកដទៃចូលរួមប្រកួតគឺដើម្បីយកតំណែងទី2ឬទី3ប៉ុណ្ណោះដោយទុកតំណែងទី1សម្រាប់គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះការបោះឆ្នោតនៅពេលខាងមុខនេះមានលក្ខណៈប្រកួតប្រជែងខុសពីសពដងប៉ុន្តែមុនការបោះឆ្នោតឃុំសង្កាត់មកដល់នៅថ្ងៃទី4ខែមិថុនានឹងការបោះឆ្នោតជាតិដែលគ្រោងនឹងរៀបចំឡើងនៅឆ្នាំ2018គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលូកដៃចូលកកោកកាយគណបកប្រឆាំងឲ្យចុះខ្សោយនិងខូចកេរ្តិ៍ឈ្មោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានគេសង្ស័យជាយូរហើយថាបានលូកដៃចូលកកោកកាយក្នុងកិច្ចការរបស់គណបកដទៃតាមរយៈការអុចអាលឲ្យថ្នាក់ដឹកនាំគណៈបកឆ្លុះគ្នានិងជួយរៀបចំសេណារីយ៉ូដើម្បីទម្លាក់ថ្នាក់ដឹកនាំដែលជាគូប្រកួតប្រជែងក្នុងនោះមានគណៈបករាជានិយមហ៊ុនស៊ិនប៉ិចនិងគណៈបកសេរីនិយមព្រះពុទ្ធសាសនារបស់លោកតាស៊ឿនសានជាដើមប៉ុន្តែមិនមានភស្តុតាងអ្វីដោយផ្ទាល់ពីការលូកដៃនេះទេនៅក្នុងការបែកធ្លាយចុងក្រោយដែលលោកហ៊ុនសែនខ្លួនឯងបានប្រកាសទទួលស្គាល់បានបង្ហាញថាលោកបានលូកដៃចូលកកោកកាយក្នុងគណៈបកសង្គ្រោះជាតិឲ្យថ្នាក់ដឹកនាំឆ្លុះគ្នាដោយយករឿងក្តីក្នុងតុលាការជាការគម្រាមកំហែងភាគីម្ខាងទៀតលោកហ៊ុនសែនបានបញ្ជាក់ក្នុងសារបៃតងនោះដែលលោកអះអាងថាសន្តិនីនិងលោកកឹមសុខាដែលពេលនោះជាអនុប្រធានគណៈបកសង្គ្រោះជាតិថាឥឡូវខែហ៊ានដាក់រៀងស៊ីមកដៃអត់ដូចសម្លេចនិយាយមិញខ្ញុំដាក់តាមគេធ្វើនឹងតើហើយចាំចាំខ្ញុំនឹងពិនិត្យមើលនឹងបាទដាក់អានឹងដល់3នេះហ្មងហើយដាក់ទាំងអានេះតាំងពីអាអ្នកនិយាយអីជាងនិយាយមើលក្នុងអាដែលនៅកម្ពុជាលីកាលពីថ្ងៃសុខណាមើលតើតាសម្ដីនោះគឺមិនឆ្លុះបញ្ចាំងពីគោលជំហរប៉ាហើយឲ្យដាក់រាំងស៊ីមកកញ្ចក់មាត់ទៀតថាទោះបីជារាំងស៊ីជាប្រធានបកក៏ប៉ុន្តែពេលនេះខ្ញុំជាប្រធានស្រីទីសម្ដីរបស់រាំងស៊ីមិនអាចយកជាការបានឥឡូវហ៊ានដាក់សម្ដីប៉ុណ្ណឹងអានឹងគឺខ្ញុំនឹងពិចារណាអនុភ្លាមអនុដែលលោកហ៊ុនសែននិយាយយោងដល់គឺសំណុំរឿងប្រឆាំងនឹងលោកកឹមសុខាពាក់ព័ន្ធនឹងការមិនព្រមសហការជាមួយនឹងតុលាការក្នុងសំណុំរឿងស្នេហាផ្លូវភេទលួចលាក់ដែលនារីកាត់សក់វ័យក្មេងម្នាក់បានចោទប្រកាន់រូបលោកក្នុងសារបៃធ្លាយដោយចេតនានេះគឺបានបង្ហាញពីការដែលលោកហ៊ុនសែនប្រើប្រាស់អំណាចនីតិប្រតិបត្តិដើម្បីរារាំងមិនស្ដាប់តាមបញ្ជាតុលាការផងដែរលោកហ៊ុនសែនបានបន្ថែមក្នុងការសន្ទនានោះថាហើយជឿខ្ញុំធានាបើខ្ញុំមិនបញ្ជាចាប់ទេណ៎ណាហ៊ានចាប់ណាក្បាលប៉ានដែកណ៎ណាហ៊ានមកបញ្ជារបស់ខ្ញុំណាទោះបីថាតុលាការបញ្ជាប៉ុន្តែយើងកុំអនុវត្តទៅអានឹងបាការអនុវត្តសិនទៅប៉ុន្តែវាមិនតន់ដល់ដំណាក់កាលនោះទេថាជឿខ្ញុំទៅណាប៉ុន្តែខ្ញុំសុំតែមួយទេខ្ញុំហត់លើកលែងបានជាមួយអរិយស៊ីខ្ញុំហត់លើកលែងបានដាច់ខាតដែរលោកសំរងស៊ីបានលាឈប់ពីប្រធានគណៈបកកាលពីខែកុម្ភៈដោយសារតែច្បាប់គណៈបកនយោបាយដែលលោកហ៊ុនសែនជំរុញឲ្យមានការកែប្រែកំណត់ថាមេដឹកនាំបកដែលកំពុងមានពិរុទ្ធភាព
មិនអាចដឹកនាំបកបានឡើយហើយនៅខែមីនាគណៈបកសង្គ្រោះជាតិបានសម្រេចជ្រើសរើសលោកកឹមសុខាធ្វើជាប្រធានគណៈបកជំនួសវិញនៅមុនពេលនោះលោកហ៊ុនសែនបានរំអុកលោកកឹមសុខាឲ្យធ្វើបកប្រហាខ្ញុំមិនចង់វាយម្ដងមកគូទេប៉ុន្តែបើសិនជាចាំបាច់កុំថាមកគូ10គូខ្ញុំវាយដែរអញ្ចឹងប៉ុន្តែឥឡូវខ្ញុំនឹងពិនិត្យមើលព្រោះនេះខ្ញុំមិនបំផ្លាញសង្គ្រោះជាតិចោលទេប៉ុន្តែខ្ញុំរកដៃគូនៅក្នុងសង្គ្រោះជាតិហើយខ្ញុំសម្ងំគឹងថាខែអាចធ្វើការជាមួយខ្ញុំបានអញ្ចឹងបញ្ហាហ្នឹងឥឡូវឱកាសមានហើយតែខែក្រាប់យកកម្លាំងនោះប៉ុន្តែឥឡូវខែលេខ1សិនហើយរួចហើយចាំយើងជួបគ្នាក្រោយទៀតខ្ញុំនឹងរងចាំមើលអាហ្នឹងណាការវិវត្តនយោបាយក្នុងរយៈពេលចុងក្រោយនេះមិនអាចឲ្យសមាជិកសភាលោកអាឡាំងលូវិនសុលទទួលយកបានទេលោកអាឡាំងលូវិនសុលបានបន្ថែមថាលោករួមជាមួយនឹងសហប្រធានស្ទីវឆាបតនឹងក៏ប្រជុំសមាជិកនៃក្រមកម្ពុជាដើម្បីពិភាក្សាពីការងារដែលត្រូវធ្វើបន្ទាប់ទៀតពិភាក្សានឹងសកម្មជននានាមើលឃើញថាការបែកធ្លាយសាសន្តិនិកដោយចេតនានេះគឺដើម្បីព្យាយាមបំបែកបំបាក់គូប្រជែងដោយមិនថ្លៃថ្នូរអ្នកស្រីណាវ៉ានចិត្តអ្នករៀបចំសហគមន៍នៅក្នុងទីក្រុង Long Beach រដ្ឋ California បានបញ្ជាក់ថាសូម្បីតែក្មេងអាយុ3ឆ្នាំក៏យល់ថានឹងជាល្បែងដ៏ថោកទាបមួយហើយគឺជាការសិតអាប់មួយដែលធ្វើឲ្យខ្មែរក្នុងស្រុកនិងក្រៅស្រុកមួយចំនួនធំដោយមិនអាចទទួលយកបានចា៎កាលពីខែឧសភាឆ្នាំ2016ក្រុមសមាជិកសភាសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការកម្ពុជាក៏បានជំរុញឲ្យរដ្ឋសភាអនុម័តនូវសេចក្តីសម្រេចចិត្តមួយលេខ728ដែលជំរុញដល់ការលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអ្នកស្រីណាវ៉ាន់ចិត្តយល់ឃើញថាសេចក្តីសម្រេចចិត្តលេខ728នេះគឺជាអាវុធដ៏ស្រាប់ច្បាប់មួយដែលសហរដ្ឋអាមេរិកជួយដល់ពលរដ្ឋកម្ពុជាព្រោះវាធានាឲ្យមានការរៀបចំការបោះឆ្នោតមួយដ៏ត្រឹមត្រូវនឹងយុទ្ធធរដោយមានការចូលរួមសង្កេតការពីសហគមន៍អន្តរជាតិអ្នកស្រីបានបន្ថែមទៀតថាហើយនឹងអ្នកបើសិនជាអ្នកណាឈ្នះអ្នកនឹងគឺបានទទួលសិទ្ធដោយសន្តិភាពដោយគ្មានការច្បាំងគ្នាដោយយើងបានដឹងពីដើមមកហើយប្រទេសខ្មែរយើងមិនដែលមានការបដូរអំណាចណាដែលអត់មានយោឈាមមកចូលរំណាទេលោកយ៉ងសង្កូម៉ាជាស្ថាបនិកនិងជាប្រធានខាងពង្រឹងសមត្ថភាពមូលដ្ឋាននៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលជាគណៈបកថ្មីត្រូវចូលរួមប្រកួតការបោះឆ្នោតជាលើកទី1យល់ស្របពីទួលនីតិរបស់សហរដ្ឋអាមេរិកដែលនៅតែមិនអាចខ្វះបានក្នុងការជួយជំរុញការលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការចូលរួមរបស់សហរដ្ឋអាមេរិកគឺមានទួលនីតិសំខាន់យើងដឹងគ្រប់គ្នាថាអាមេរិកគឺជាមហាអំណាចមួយដ៏សំខាន់ហើយសហរដ្ឋអាមេរិកក៏ជាភាគីមួយដ៏សំខាន់នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសអញ្ចឹងគឺសហរដ្ឋអាមេរិកគឺមានទួលនីតិនិងកាតព្វកិច្ចជួយធ្វើយ៉ាងណាឲ្យប្រទេសកម្ពុជានឹងអនុវត្តបានល្អនៅគោលការណ៍ជាតិត្រីសេរីគូបាហើយនិយាយចំមែនទែនគឺតើតើនឹងការបោះឆ្នោតមួយក៏ដោយសេរីនិងយុត្តិធម៌បាទលោកយល់ថាក្នុងពេលបោះឆ្នោតថ្នាក់មូលដ្ឋាននឹងជាតិខាងមុខនេះសហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អន្តរជាតិគួរតែបញ្ជូនអ្នកសង្កេតការមកចូលរួមសង្កេតមើលដំណើរការបោះឆ្នោតដោយរាប់តាំងពីដំណើរការឃោសនាបោះឆ្នោតការរាប់សន្លឹកឆ្នោតនិងការបែងចែកអាសនៈទន្ទឹមនឹងនោះក៏ត្រូវផ្តល់ការវឹកវើនិងជំនួយថវិកាដល់អង្គការក្នុងស្រុកដែលធ្វើការពាក់ព័ន្ធនឹងការបោះឆ្នោតសមាជិកប្រសិទ្ធភាពនិងសមាជិកសភាជាតិសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់កាលពីឆ្នាំមុនសម្ដែងការព្រួយបារម្ភចំពោះការធ្លាក់ចុះនៃស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាលោកយ៉ងសង្កូម៉ាយល់ថាវាមានឥទ្ធិពលតិចតួចចំពោះរដ្ឋាភិបាលកម្ពុជាប៉ុន្តែសម្រាប់ប្រជាពលរដ្ឋកម្ពុជាគឺមានឥទ្ធិពលខ្លាំងទីមួយយើងសង្កេតឃើញថារដ្ឋាភិបាលហាក់ដូចជាមិនសូវឲ្យតម្លៃឬក៏មិនសូវធ្វើការចាប់អារម្មណ៍អីទៅលើកិច្ចស្ដីថ្លែងការណ៍នានារបស់អ្នកនយោបាយរបស់តំណាងរាស្ត្រក៏ដូចជាសមាជិកប្រតិភិរបស់សហរដ្ឋអាមេរិកអានេះជាការធម្មតាក៏ប៉ុន្តែចង់គឺវាមានឥទ្ធិពលខ្លះទៅលើដំណើរការនយោបាយទៅលើការសម្រេចចិត្តអីផ្សេងផ្សេងរបស់រដ្ឋាភិបាលប៉ុន្តែអ្វីសំខាន់មួយទៀតក៏វាដល់ភាពកក់ក្តៅវិញបន្ថែមដល់ជីវរដ្ឋដល់ជីវរដ្ឋខ្មែរមានអារម្មណ៍ថា
xã của mình đã chết cái ở tây na chào cam chia thế từ miền nẹt đầu cho rùm tam đàn khoai khoai từ lưỡi cá bị gót thành tiền vừa vài sọc mai mà lúc David Joshua nẹn nón pi rong nơi san tút sau đó đâm rít bảy trăm ở Campuchia bát mình chẹt thả xâm rạp cá bò chân áo trong bể khẳng một cứ sau đó đâm rít nướng mình to tam khoa mới chỉ nịch đòi xa cá bò chân áo ní sầm khăn khăn na xâm rạp bờ tây Campuchia lúc David Joshua bát mình chẹt bẩn thèm tam xa electronic thả dưỡng con trâu đâm nạc cá nội yếu bái đang bị đâm lạp hiếp nước bao chấm ho đã đâm nang ở chân tẹo đó bọc bùa rọt tam rạp tiệp nẹt nghe sau đó đâm rít đâm bể áp bị bọt ăn trả chết ដែលមានកិច្ចសហការជាមួយអ្នកដៃគូអន្តរជាតិដើម្បីឲ្យប្រទេសកម្ពុជាបង្ហាញដល់សហគមន៍អន្តរជាតិថាការបោះឆ្នោតសេរីនិងត្រឹមត្រូវគ្រប់គណៈបកនយោបាយទាំងអស់ត្រូវតែទទួលបានការអនុញ្ញាតធ្វើយុទ្ធនាការដោយសេរីសភាសារដ្ឋអាមេរិកក៏បានគូបញ្ជាក់ពីសារៈសំខាន់នៃការចូលរួមរបស់គណៈបកប្រឆាំងក្នុងការឃោសនាបោះឆ្នោតដោយគ្មានការភ័យខ្លាចនិងការរំខានដោយការចោទប្រកាន់ពីផ្លូវតុលាការលោកអាឡាំងលូវិនសលក៏បានព្រមមានថាបើសិ
លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានសេចក្តីរាយការណ៍អំពីសេវាព្យាបាលសុខភាពក្នុងស្រុកមិនមែនជាជំរើសសម្រាប់អ្នកមាននិងអ្នកមានឋានៈខ្ពស់នៅក្នុងប្រទេសកម្ពុជាទេចៅក្រមអន្តរប្រវេសន៍អាមេរិកចេញសេចក្តីសម្រេចលើកលែងមួយឲ្យបរិសុខម៉ែម្នាក់រួចផុតពីការបញ្ជូនខ្លួនទៅកម្ពុជាតទៅទៀតនេះលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ជាលើកទី2សំណើកាត់ថវិកាផ្នែកការទូតនិងជំនួយបរទេសរបស់សហរដ្ឋអាមេរិកធ្វើឲ្យមានការរីកគុណខ្លាំងពីសមាជិកសភាអាមេរិកលោកត្រឹមនឹងជួបលោកសីមឺខលនៅក្នុងការិយាល័យរៀងពងក្រពើនៃសិទ្ធិវិមាននៅថ្ងៃសុក្រនេះមនុស្ស42នាក់បានស្លាប់នៅក្នុងការវាយប្រហារតាមអាកាសលើព្រះវិហារម៉ូស្មួយក្នុងប្រទេសស៊ីរីលំដាប់តទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណប្រធានគ្រប់គ្រងផ្នែកថវិការបស់លោកប្រធានាធិបតី Donald Trump គឺលោក Mick Mulvaney បានថ្លែងប្រាប់ក្រុមអ្នកយកព័ត៌មាននៅឯស៊ីរីមានការពីថ្ងៃប្រហែលម្សិលមិញថាលោកប្រធានាធិបតីមានបំណងកំណត់អាទិភាពគោលនយោបាយការបរទេសអាមេរិកឡើងវិញដោយផ្លាស់ប្តូរការផ្តោតទៅលើអំណាចទុនទៅអំណាចរឿងវិញពោលគឺពីផ្នែកការទូតឬការចូលរួមក្នុងស្ថាប័នអន្តរជាតិនិងការផ្លាស់ប្តូរវប្បធម៌ទៅកាន់ការបង្កើនចំណាយយ៉ាងច្រើនលើផ្នែកយោធាវិញនៅពេលអ្នកសារព័ត៌មានសួរអំពីផលប៉ះពាល់នៃការកាត់បន្ថយថវិកាផ្នែកជំនួយបរទេសទៅលើប្រជារាស្ត្រដែលរងទុក្ខវេទនាដោយសាររងគ្រោះទុរភិក្សនិងចំនួននៅជុំវិញពិភពលោកនោះលោកមលវានីបាននិយាយថាគេមិនគួរភ្ញាក់ផ្អើលទេដែលលោកប្រធានាធិបតីអាមេរិកគ្រងចំណាយថវិកានៅក្នុងស្រុកច្រើនជាងនៅក្រៅស្រុកនោះដោយសារនេះគឺជាអ្វីដែលលោកបានសន្យាក្នុងអំឡុងពេលឃោសនារកសំណែងច្រើនប៉ុន្តែការផ្លាស់ប្តូរអតិភិបក្នុងការចំណាយថវិកានេះបានធ្វើឲ្យមានការរិះគន់យ៉ាងខ្លាំងពីសមាជិកសភាមួយចំនួនទាំងពីខាងគណៈបកប្រជាធិបតេយ្យនិងទាំងពីខាងគណៈបកសាធារណរដ្ឋសមាជិកប្រតិសភាមកពីរដ្ឋ Vermont លោក Patrick Leahy ខាងគណៈបកប្រជាធិបតេយ្យដែលជាសមាជិកគណៈកម្មការបែងចែកថវិកានៃប្រតិសភាអាមេរិកបានថ្លែងប្រាប់ VOA ថាសម្បីតែខាងយោធាក៏គិតថាសំណើថវិកានេះមិនល្អដែរពិតណាស់ជំនួយបរទេសមានចំនួនតិចជាង 1% នៃថវិកាជាតិប៉ុន្តែសម្បីតែខាងយោធាក៏និយាយដែរថាប្រសិនបើយើងមិនស្រវាសន្ទិញខាងការទូតជាមួយប្រទេសដទៃទេតើនឹងមានអ្វីកើតឡើងចន្លោះប្រហោងនេះនឹងត្រូវបំពេញដោយរុស្ស៊ីនិងចិនជាមិនខាន
លោកផាត្រិចលេហ៊ីបន្តថារដ្ឋាភិបាលជាអ្នកស្នើចាយវិធវិការក៏ប៉ុន្តែសភាមានទួនាទីជាអ្នកចាត់ចែងនិងផ្ដល់ថវិការដល់រដ្ឋាភិបាលលោកបានមានប្រសាសន៍បន្ថែមថាយើងអាចស្វែងរកផ្លូវកណ្ដាលណាមួយដែលទទួលស្គាល់ទួនាទីដ៏សំខាន់ខាងផ្នែកការទូតក្នុងការធ្វើយ៉ាងម៉េចកុំឲ្យយុធរបស់យើងមានគ្រោះថ្នាក់ផងហើយជំរុញផលប្រយោជន៍ជាតិយើងផងទន្ទឹមពេលដែលយើងធានាថាថវិការ ដែលបានពីការប្រមូលពុនរបស់ពលរដ្ឋអាមេរិកត្រូវបានប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលលោកស្រីអតិកាបដីនៃប្រទេសអាល្លឺម៉ង់និងលោកប្រធាននាយកប្រទេសសហរដ្ឋអាមេរិកជួបគ្នានៅថ្ងៃសុក្រនេះនៅឯសេតវិមាន ជំនួបនេះជាការជួបទល់មុខគ្នាលើកទីមួយរវាងប្រមុខរដ្ឋទាំងពីរនេះចាប់តាំងពីជ័យជំនះគ្មានការរំពឹងទុកជាមុនរបស់លោកត្រាំក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកានិមន្តការបោះឆ្នោតនោះលោកត្រាំបាននិយាយថាការដែលលោកម៉ាខលសំទោសការដែលលោកសៃម៉ាខលបានទទួលយកពួកជនភៀសខ្លួនឲ្យទៅរស់នៅក្នុងប្រទេសអាល្លឺម៉ង់ជាកំហុសប្រកបដោយមហន្តរាយមួយហើយគាត់ក៏បានចោទប្រកាន់លោកសៃថាបំផ្លិចបំផ្លាញប្រទេស
Syrian Observatory for Human Rights, Nijeta, Munuyan Techna Size Pinet, Banslap, Hamunurap Subnet Kit Banterrupo, Nakunka Vipata Maka, Le Previ Most Mukon Like No Packer Chilling Petitionary. Onkani, the Mimulatan Kronticon Londra, but the Anglip and Yita, Puki, Munakum Dot. ថាកងយន្តហោះនៃភាគីណាទេដែលបានធ្វើការវាយប្រហារកាលពីថ្ងៃប្រហោះនៅក្នុងតំបន់ជេណាក្នុងខេត្តអាលេប៉ូក្រុមយោធាសហរដ្ឋអាមេរិកបានថ្លែងថាពួកគេបានធ្វើការវាយប្រហារមួយតាមអាកាសលើការប្រជុំមួយរបស់ពួកអាខេដាក្នុងប៉ែកខាងជើងនៃប្រទេសសេរីដែលនៅជិតព្រះវិហារម៉ូស្មួយកន្លែង លោករដ្ឋស្នេហ៍អាយ៉ុនជេថូម៉ាស់អ្នកនាំពាក្យទីមជ្ឈការកណ្ដាលសហរដ្ឋអាមេរិកបាននិយាយថាយើងមិនបានយក គុណភាពនៃការព្យាបាលជំងឺនៅក្នុងប្រទេសកម្ពុជាត្រូវបានគេចោទសួរម្ដងទៀតបន្ទាប់ពីលោកសុកអានបានស្លាប់នៅប្រទេសចិនដោយជំងឺធ្ងន់ធ្ងរលោកបានចេញទៅព្យាបាលនៅប្រទេសសិង្ហបុរីហើយក៏បន្តទៅប្រទេសចិនដោយមិនទទួលការព្យាបាលនៅក្នុងមិត្តប្រទេសរបស់លោកអ្នកតាមដានកិច្ចអភិវឌ្ឍសង្គមក្នុងប្រទេសកម្ពុជានិយាយថាអ្នកមានស្រុកខ្មែរនៅតែបន្តចេញទៅក្រៅដើម្បីទទួលសេវាព្យាបាលជំងឺដែលជាហេតុនាំឲ្យអាចសន្និដ
ដែលបានកិច្ចដឹងថាជាអេសរៈជននយោបាយខ្មែរទី2ដែលបានទទួលមរណភាពនៅប្រទេសចិនបន្ទាប់ពីអតីតព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុបានសោយទីមង្គតនៅទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននៅក្នុងឆ្នាំ2007បន្ទាប់ពីទ្រង់បានទទួលការព្យាបាលជំងឺនៅទីនោះអស់រយៈពេលជាច្រើនឆ្នាំ និងមិនសូវបានគង់ក្នុងប្រទេសរបស់ទ្រង់នោះឡើយការស្លាប់របស់លោកសុកអាននៅក្នុងប្រទេសរបស់ចិននេះបង្ហាញដល់សាធារណជនខ្មែរថាគុណភាពនៃការព្យាបាលជំងឺធ្ងន់ធ្ងរក្នុងប្រទេសគឺស្ថិតក្នុងកម្រិតមួយដែលមិនទាន់អាចទុកចិត្តបាននោះទេនេះបើតាមការបញ្ជាក់ពីក្រុមអ្នកឃ្លាំមើលដំណើរវិវត្តរបស់សង្គមកម្ពុជាលោកសុកអានដែលគេដឹងថាបានកាន់តួនាទីច្រើននៅក្នុងរដ្ឋាភិបាលលោកហ៊ុនសែន ក្រៅតែពីមានមុខងារជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនោះបានទទួលមរណភាពកាលពីថ្ងៃពុធនៅក្នុងមន្ទីរពេទ្យក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនដោយរោគាពេទ្យក្នុងអាយុ61ឆ្នាំលោកសនជ័យនាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធគណៈនៃភាពប្រាក់ VOA កាលពីថ្ងៃប្រហោះថាអេសរៈជនខ្មែរខុសពីអេសរៈជននៃប្រទេសក្បែរខាងរបស់កម្ពុជា ដែលសុខចិត្តទទួលការព្យាបាលជំងឺក្នុងប្រទេសរបស់ខ្លួនហើយលាចាកលោកនៅក្នុងប្រទេសរបស់ខ្លួនផងដែរ
លោកនាយកថានេះទំនងមិនដាល់មកពីគុណភាពនៃការព្យាបាលជំងឺក្នុងប្រទេសនៅមានបញ្ហានៅឡើយដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរជាពិសេសនោះគឺអេសរាជជនខ្មែរដែលមានឋានៈខ្ពង់ខ្ពស់ត្រូវបង្ខំចិត្តទៅទទួលការព្យាបាលនៅក្រៅប្រទេស លោកលីខ្វាន់យូក៏ស្លាប់តាមយន្តរបស់ស្លាប់នៅក្នុងប្រទេសដូច្នេះហើយសោយទីវង្គត់នៅក្នុងមន្ទីរពេទ្យនៅក្នុងប្រទេសថៃប៉ុន្តែសម្រាប់ថ្នាក់ដឹកនាំឬក៏អេសរាជជនជាន់ខ្ពស់របស់កម្ពុជាយើងក្នុងនោះរួមមានអតីតព្រះមហាក្សត្រព្រះសម្តេចព្រះនរោត្តមសីហនុហើយឥឡូវនេះគឺលោកសុខអាតមានទៀតហើយក៏មុនហ្នឹងក៏មានព័ត៌មានចាមអារាមថាលោក មិនខិនណាស់ដែលជារដ្ឋមន្ត្រីក្រសួងធម្មការសាសនាហ្នឹងក៏ទៅមើលជំងឺនៅប្រទេសថៃដែរឥឡូវលោកថ្លែងបន្តថាបាទអញ្ចឹងចំណុចនេះបានបញ្ជាក់យ៉ាងច្បាស់ថាគុណភាពនៃសេវាឬក៏ការទុកចិត្តទៅលើសុខាភិបាលនៅកម្ពុជាហ្នឹងកំពុងតែមានបញ្ហាហើយបញ្ហាបាទបញ្ហាត្រង់ថាគឺការខ្វះនៅជំនឿទុកចិត្តណាជំងឺធ្ងន់ធ្ងន់ហ្នឹងគឺ ទាំងអិសរាជជនទាំងថ្នាក់ដឹកនាំកម្ពុជារបស់ជាតិនឹងតែងតែទៅរកសេវានៅក្រៅប្រទេសបាទលោកមាសនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមនៅក្នុងប្រទេសកម្ពុជាប្រាប់ VOA កាលពីថ្ងៃប្រហោះថាលោកសុកអានជាអ្នកនយោបាយខ្មែរទី2ដែលបានស្លាប់នៅប្រទេសចិនលោកថាកង្វះទំនុកចិត្តលើសេវាព្យាបាលជំងឺក្នុងប្រទេសបានបង្ខំឲ្យមន្ត្រីជាន់ខ្ពស់ របស់រដ្ឋាភិបាលកម្ពុជារូបនេះចាក់ចេញពីប្រទេសទៅទទួលការព្យាបាលជំងឺនៅក្រៅស្រុកលោកមានប្រសាសន៍ថាការនេះគឺផ្ទុយពីមេដឹកនាំផ្សេងទៀតក្នុងតំបន់ដូចជាស្ដេចប្រទេសថៃដែលទ្រង់មិនចាក់ចេញពីប្រទេសនៅគ្រាទ្រង់ប្រឈួនខ្លាំងហើយបន្តទទួលការព្យាបាលជំងឺក្នុងប្រទេសទ្រង់រហូតដល់ទ្រង់សោយទីមង្គត សេវាកម្មសុខភាពនៅក្នុងស្រុកយើងហើយនៅប្រទេសថៃលោកមាសនេះបន្ថែមថាអាចជាទំនុកចិត្តដែលដឹកនាំទីមានទៅលើសេវាកម្មរបស់យើងគឺថាសេវាកម្មរបស់យើងនេះមិនត្រឹមតែធ្វើឲ្យពលរដ្ឋខ្មែរឯងមានទុកចិត្តទេគឺថាមន្ត្រីជាន់ខ្ពស់របស់ខ្មែរខ្លួនឯងនេះក៏មិនទុកចិត្តសេវាកម្មដែរ VOA ព្យាយាមសុំការអធិប្បាយពីលោកមុំមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលពាក់ព័ន្ធនឹងគុណភាពព្យាបាលជំងឺនៅកម្ពុជាតែលោកមិនលើកទូរស័ព្ទ VOA ក៏មិនបានទទួលសេចក្តីអធិប្បាយពីលោកលីសវណ្ណអ្នកនាំពាក្យក្រសួងសុខាភិបាលផងដែរដោយសារទូរស័ព្ទលោករោគគ្មានអ្នកទទួលការស្លាប់របស់លោកសុកអានក៏ទទួលរងការរិះគន់ខ្លាំងៗផងដែរពីសាធារណជនខ្មែរទៅលើការចំណាយលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ដល់ទៅ 750,000 ដុល្លារអាមេរិកក្រៅពីលោកសុកអានដែលចេញទៅទទួលការព្យាបាលជំងឺនៅក្រៅប្រទេសមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលមួយចំនួនផ្សេងទៀតក៏ត្រូវគេដឹងថា បានចេញទៅទទួលការព្យាបាលជំងឺនៅក្រៅប្រទេសផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ត្រូវបានគេដឹងថាបានចេញទៅពិនិត្យសុខភាពនៅប្រទេសសិង្ហបុរីចំណែកលោកប៉ែនសវណ្ណអតីតសហការីលោកហ៊ុនសែននិងជាអតីតនាយករដ្ឋមន្ត្រីខ្មែរក៏បានចេញទៅព្យាបាលជំងឺនៅប្រទេសសិង្ហបុរីមុនពេលលោកទទួលមរណភាពនៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំមុនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA តបប្រវេសចេញសេចក្តីសម្រេចមួយដែលជួយឲ្យបរិសុទ្ធជនជាតិខ្មែរម្នាក់នៅរដ្ឋមីនីសូតាសហរដ្ឋអាមេរិកបានរួចផុតពីការបញ្ជូនខ្លួនទៅប្រទេសកម្ពុជាហើយបានជួបជុំគ្រួសារវិញក៏ប៉ុន្តែគ្រួសារខ្មែរដទៃទៀតដែលមានសមាជិកគ្រួសារកំពុងជាប់ឃុំខ្លួនត្រៀមបញ្ជូនទៅកម្ពុជានៅតែបន្តតស៊ូមតិដើម្បីទទួលបានឱកាសជួបជុំគ្នាវិញនាងតែនសុកស្រីនិតនៃ VOA ជូនសេចក្តីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនដូចតទៅ ក្រុមអន្តរប្រវេសន៍នៃរដ្ឋាភិបាលសហព័ន្ធម្នាក់បានផ្ដល់សេចក្តីសម្រេចលើកលែងដល់គម្រោះមួយដល់បុរសដែលមានសញ្ជាតិខ្មែរម្នាក់ឲ្យរួចផុតពីការបញ្ជូនខ្លួនទៅប្រទេសកម្ពុជាដោយសារតែមានប្រវត្តិប្រព្រឹត្តបទល្មើសកាលពីមុនបុរសរូបនេះត្រូវបានរដ្ឋាភិបាលអាមេរិកអនុញ្ញាតឲ្យមកគ្រោះនៅសហរដ្ឋអាមេរិកដោយស្របច្បាប់នៅឆ្នាំ1996តាំងពីពេលលោកនៅជាកុមារភៀសខ្លួនពីសង្គ្រាមនៅប្រទេសកម្ពុជា លោកស្រីស៊ូសានកាស្ត្រូចៅក្រមនៃតុលាការអន្តរប្រវេសន៍សហព័ន្ធនៅទីក្រុងប្លូមីងតនៃរដ្ឋមីនីសូតាបានចេញសេចក្តីសម្រេចលើកលែងមួយឈ្មោះ212HFAVOR ដោយផ្អែកលើមូលដ្ឋានទុកលំបាកធ្ងន់ធ្ងរមកលើក្រុមគ្រួសាររបស់លោកជិតនិនបើសិនជាលោកត្រូវបានបញ្ជូនខ្លួនទៅប្រទេសកម្ពុជាជាទីកន្លែងដែលលោកមិនដែលស្គាល់ពីមុនមក
ើតនៅជំរំខាវីដាងនៅឆ្នាំ1980លោកចិត្តនិនអាយុ37ឆ្នាំត្រូវបានចាប់ឃុំខ្លួនដើម្បីបញ្ជូនទៅប្រទេសកម្ពុជាកាលពីខែសីហាឆ្នាំ2016ដោយអាជ្ញាធរគយនិងអន្តរប្រវេសនៃក្រសួងសន្តិសុខមាតុភូមិបន្ទាប់ពីលោកបានជាប់ឃុំអស់រយៈពេល72ឆ្នាំរួចហើយសម្រាប់បទល្មើសមួយចំនួនដែលលោកបានប្រព្រឹត្តកាលពីមុនដែលក្នុងនោះរួមមានបទល្មើសបង្ករបួសស្នាមនិងការបោះចោលកាកសំណល់ដោយខុសច្បាប់ជាដើមលោកចិត្តនិនគឺជាបរិសុទ្ធខ្មែរម្នាក់ក្នុងចំណោមបរិសុទ្ធជនជាតិខ្មែរ8នាក់នៅរដ្ឋមីនីសូតាដែលត្រូវបានឃុំខ្លួនដើម្បីបញ្ជូនទៅប្រទេសកម្ពុជាយោងតាមច្បាប់អន្តរប្រវេសន៍ឆ្នាំ1996របស់សហរដ្ឋអាមេរិកបទល្មើសទាំងនេះបានបណ្ដាលឲ្យលោកចិត្តនិនបាត់បង់សិទ្ធិរស់នៅដោយស្របច្បាប់នៅសហរដ្ឋអាមេរិកដែលត្រូវបានគេស្គាល់ជាទូទៅថាជា Green Card ហើយបណ្ដាលឲ្យលោកត្រូវជាប់ឃុំដើម្បីបញ្ជូនខ្លួនទៅប្រទេសកម្ពុជាយ៉ាងណាមិញសេចក្តីសម្រេចលើកលែង 212HVដែលចៅក្រមបានសម្រេចឲ្យលោកចិត្តនិនកាលពីថ្ងៃទី24ខែកុម្ភៈកន្លងទៅនេះបានអនុញ្ញាតឲ្យបុរសជនជាតិខ្មែររូបនេះរួចផុតពីការឃុំខ្លួនបញ្ជូនទៅប្រទេសកម្ពុជាហើយមានសិទ្ធិបន្តរស់នៅស្របច្បាប់នៅជួបជុំគ្រួសារនៅសហរដ្ឋអាមេរិកវិញក្រោយពេលដែលលោកបានចេញពីមន្ទីរឃុំឃាំងដោយអាជ្ញាធរគយនិងអន្តរប្រវេសន៍លោកចិត្តនិនបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ជាលាយលក្ខណ៍អក្សរថាស្របពេលដែលលោកសប្បាយរីករាយដែលបានជួបជុំគ្រួសារវិញលោកពិតជាសោកស្ដាយដែលបរិសុទ្ធខ្មែរ7អ្នកផ្សេងទៀតនៅបន្តជាប់ឃុំនៅឡើយលោកបាននិយាយនៅក្នុងខ្លឹមសារដកស្រង់ទាំងស្រុងថាខ្ញុំចង់ជួយឲ្យគ្រួសារដទៃទៀតបានជួបជុំគ្នាវិញលោក Dan Castlebrenner នាយកប្រតិបត្តិនៃអង្គការអន្តរប្រវេសន៍មួយដែលមានឈ្មោះថា National Immigration Project and of the National Lawyers Guild បានប្រាប់ VOA ថាជោគជ័យនៃករណីរបស់លោកចិត្តនិនគឺជាក្តីសង្ឃឹមមួយដែលថាចៅក្រមតុលាការអន្តរប្រវេសន៍បំពេញការងារដោយឯករាជ្យក្នុងបរិបទគោលនយោបាយអន្តរប្រវេសន៍ដ៏តឹងរ៉ឹងរបស់រដ្ឋបាលលោកប្រធានាធិបតី Donald Trump លោកបានមានប្រសាសន៍ថាសម្រេច 212H waiver ដ៏កម្រនេះអាចយកទៅអនុវត្តលើករណីបទល្មើសមួយចំនួនលើកលែងតែករណីឧក្រិដ្ឋកម្មធ្ងន់ធ្ងរដូចជាឃាតកម្មឬឧក្រិដ្ឋកម្មដែលពាក់ព័ន្ធនឹងការធ្វើទារុណកម្មឬការប៉ុនប៉ងឬការសំគំនិតធ្វើឃាតកម្មឬប្រព្រឹត្តឧក្រិដ្ឋកម្មដែលពាក់ព័ន្ធនឹងការធ្វើទារុណកម្មកាលណាចៅក្រមនៃតុលាការអន្តរប្រវេសន៍ចេញសេចក្តីសម្រេចនេះនោះរដ្ឋាភិបាលសហព័ន្ធកម្រនឹងប្តឹងឧទ្ធរណ៍ប្រឆាំងសេចក្តីសម្រេចនេះណាស់បើទោះបីជាមានមាត្រា1នៅក្នុងសេចក្តីសម្រេចនេះអនុញ្ញាតឲ្យមានការប្តឹងឧទ្ធរណ៍ក៏ដោយលោក JS Resort សាស្ត្រាចារ្យផ្នែកច្បាប់អន្តរប្រវេសន៍នៃមហាវិទ្យាល័យច្បាប់នៃសាកលវិទ្យាល័យ American University នៅរដ្ឋធានី Washington បានប្រាប់ VOA ថាក្រុមមេធាវីការពីក្តីរបស់លោកចិត្តនិនបានការពីក្តីដោយផ្អែកលើមូលហេតុទុកលំបាកធ្ងន់ធ្ងរដែលមានមកលើក្រុមគ្រួសាររបស់លោកចិត្តនិនបើសិនជាមានការបញ្ជូនខ្លួនលោកទៅប្រទេសកម្ពុជាជាពីព្រោះថាបុរសជនជាតិខ្មែររូបនេះគឺជាអ្នកផ្គត់ផ្គង់ស្នូលម្នាក់នៅក្នុងគ្រួសារនេះបើតាមការបញ្ជាក់របស់អ្នកនាង Katrina Meritik អ្នកគ្រប់គ្រងគោលនយោបាយអន្តរប្រវេសន៍នៃមជ្ឈមណ្ឌល Southeast Asia Resource Action Center នៅរដ្ឋធានី Washington អ្នកនាង Meritik បានឲ្យដឹងបន្តទៀតថាកូនស្រីម្នាក់របស់លោកចិត្តនិនមានជំងឺបេះដូងដែលគ្រូពេទ្យបានសន្មតថានាងមិនអាចរស់មានជីវិតលើសពីអាយុ25ឆ្នាំឡើយម្ដាយរបស់លោកចិត្តនិននិងភរិយារបស់លោកគឺជាអ្នកថែទាំកូនស្រីដែលមានជំងឺម្នាក់នេះជាប្រចាំលោកចិត្តនិនក៏ជាអ្នកថែទាំឪពុកដែលពិការផងដែរបន្ថែមលើនេះបើសិនជាគ្មានប្រាក់ចំណូលពីរូបលោកទេនោះគ្រួសាររបស់លោកចិត្តនិននឹងប្រឈមការបាត់បង់ផ្ទះរបស់ពួកគេលោកចិត្តនិនរកប្រាក់ចំណូលចិញ្ចឹមជីវិតដោយធ្វើជាជាងឈើលោកសាស្ត្រាចារ្យច្បាប់រ៉ាសតបានលើកឡើងថាការការពារក្តីដែលប្អូនលើមូលហេតុទុកលំបាកធ្ងន់ធ្ងរគឺជាកិច្ចការមួយដ៏លំបាកសម្រាប់មេធាវីបើសិនជាគ្មានភស្តុតាងជាក់លាក់ដែលថាសមាជិកគ្រួសារម្នាក់របស់បុគ្គលនោះនឹងរងការលំបាកលោកបានថ្លែងថាលោកសាស្ត្រាចារ្យក៏បានបន្ថែមទៀតថាការមានមេធាវីការពារក្តីដែលមានសមត្ថភាពរឹងមាំដើរតួនាទីសំខាន់លោកក៏បានបន្តទៀតថាច្បាប់អន្តរប្រវេសន៍អាមេរិកឆ្នាំ1996មិនធានាឲ្យមានមេធាវីតំណាងឲ្យជនជាប់ចោតនោះទេហើយនេះគឺជាបញ្ហាចោតមួយទោះជាយ៉ាងណាក្តីជោគជ័យនៃករណីរបស់លោកចិត្តនិននៅតុលាការអន្តរប្រវេសន៍សហព័ន្ធនេះបានបង្ហាញឲ្យឃើញថាការទទួលបានការគាំពារខាងផ្លូវច្បាប់ដ៏ពេញលេញនិងការ
ប្រមូលផ្ដុំរបស់សហគមន៍ក៏ដើរតួនាទីសំខាន់ផងដែរនេះបតាមអ្នកនាង Meritic នៃអង្គការ Zirac អ្នកនាងបានប្រាប់ VOA ថាអ្នកនាង Meritic ក៏បានបន្ថែមទៀតថាអ្នកស្រីជានីស្រីដែលជាភរិយារបស់លោកចិត្តនិនបានដើរតួនាទីដ៏សំខាន់ក្នុងការប្រមូលផ្ដុំសហគមន៍និងការគ្រប់គ្រងពីស្ថាប័នពាក់ព័ន្ធទាំងថ្នាក់រដ្ឋនិងថ្នាក់ជាតិរួមទាំងសមាជិករដ្ឋសភាមួយចំនួនផងដោយបានរៀបចំជាវេទិកាសាធារណៈការតស៊ូមតិនិងការធ្វើបាតកម្មជាបន្តបន្ទាប់តាំងពីមានការចាប់ខ្លួនស្វាមីរបស់អ្នកស្រីមកយ៉ាងណាមិញការតស៊ូនៅតែបន្តដើម្បីទាមទារឲ្យមានការដោះលែងបុរសជនជាតិខ្មែរ7នាក់ទៀតនៅរដ្ឋមីនីសូតាដែលនៅជាប់ឃុំខ្លួនបញ្ជូនទៅប្រទេសកម្ពុជាតែការតស៊ូនេះនឹងកាន់តែពិបាកជាងមុនដោយសារតែគោលនយោបាយអន្តរប្រវេសន៍នៃរដ្ឋបាលលោកប្រធានាធិបតី Donald Trump នេះបើតាមអ្នកស្រី Daniel Robinson Bryan មេធាវីអន្តរប្រវេសន៍នៅរដ្ឋ Minnesota ដែលតំណាងឲ្យបុរសខ្មែរ2រូបអ្នកស្រីសុជាតាប្រសិទ្ធភរិយារបស់បុរសជនជាតិខ្មែរម្នាក់ដែលនៅជាប់ឃុំបានប្រាប់ VOA ថាអ្នកស្រីអបអរសាទរដល់ក្រុមគ្រួសាររបស់លោកចិត្តនិនក៏ប៉ុន្តែអ្នកស្រីថាស្វាមីរបស់អ្នកស្រីបានចាប់ផ្ដើមអស់សង្ឃឹមហើយមិនចង់តស៊ូតទៅទៀតទេអ្នកស្រីថាចុកខ្វល់រឿងឡើយយើងចុកខ្វល់រឿងនេះអស់តែសម្រាប់អ្នកស្រីសុជាតាផាសិតវិញការតស៊ូត្រូវតែបន្តដូចណាក៏ដោយគង់មានថ្ងៃមួយបានជួបក្រុមគ្រួសារវិញរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំទេនសុកស្រីនិត VOA តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកពលរដ្ឋគុយបានៅតែបន្តទទួលរងការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរក្រោមរបបដឹកនាំផ្ដាច់ការរបស់លោកប្រធានាធិបតីរ៉ាវខាស្ត្រូយោងតាមរបាយការណ៍ចុងក្រោយផ្នែកសិទ្ធិមនុស្សដែលចេញផ្សាយដោយក្រសួងការបរទេសបានឲ្យដឹងថាករណីរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបំផុតរួមមានការកាត់បន្ថយលទ្ធភាពរបស់ពលរដ្ឋក្នុងការជ្រើសរើសរដ្ឋាភិបាលរបស់ខ្លួនការគំរាមកំហែងដោយប្រើប្រាស់កងកម្លាំងរដ្ឋាភិបាលការវាយដំលើរាងកាយការបំផិតបំភ័យការប្រើបាតុកម្មហិង្សាដោយរដ្ឋាភិបាលទៅលើក្រុមប្រឆាំងដោយសន្តិវិធីការធ្វើទុកបុកម្នេញនិងការចាប់ខ្លួនដើម្បីទប់ស្កាត់ការប្រមូលផ្ដុំទាមទារឲ្យមានសន្តិភាពនិងសេរីភាពក្នុងការបញ្ចេញមតិជាដើមក្រៅពីនេះក៏នៅមានករណីរំលោភសិទ្ធិមនុស្សផ្សេងទៀតដែលកំពុងកើតមានឡើងនៅក្នុងប្រទេសគុយបាដោយជាស្ថានភាពយ៉ាប់យ៉ឺននៅក្នុងមន្ទីរឃុំឃាំងការកាត់ទោសដោយរើសអើងការមិនផ្ដល់ឲ្យមានការជំនុំជម្រះដោយត្រឹមត្រូវនិងការរឹតបន្តឹងការធ្វើដំណើរក្រមមន្ត្រីសន្តិសុខនិងប៉ូលីសនៅតែចាប់ឃុំខ្លួនមនុស្សបណ្ដោះអាសន្នហើយពេលខ្លះប្រើអំពើហិង្សាដើម្បីទប់ស្កាត់សកម្មភាពនយោបាយឯករាជ្យឬការប្រមូលផ្ដុំដោយសេរីណាមួយជាទូទៅពួកគេចាប់ខ្លួនមនុស្សទាំងនោះជាច្រើនម៉ោងនិងអាចរហូតដល់ច្រើនថ្ងៃក៏មានគណៈកម្មការទទួលបន្ទុកសិទ្ធិមនុស្សនិងការផ្សះផ្សារបស់គុយបាដែលជាអង្គការក្រៅរដ្ឋាភិបាលឯករាជ្យមួយទទួលបន្ទុកការងារសិទ្ធិមនុស្សមានតួលេខនៃការចាប់ខ្លួនមនុស្សដល់ទៅ 9,940 ករណីក្នុងឆ្នាំ2016បើធៀបទៅនឹងឆ្នាំ2015មានការចាប់ខ្លួនតែ 8,616 ករណីប៉ុណ្ណោះអ្នកចូលរួមក្នុងយុទ្ធនាការ Todos Machamos ដែលរួមទាំងយុទ្ធនាការ Dama de Blanco ឬស្ត្រីស្លៀកពាក់ពណ៌សផងនោះបានធ្វើសេចក្តីរាយការណ៍ប្រចាំសប្តាហ៍ស្ដីពីការឃុំខ្លួនសមាជិករបស់ខ្លួនដើម្បីទប់ស្កាត់កុំឲ្យមានការធ្វើបាតុកម្មក្រុមប្រឆាំងធំជាងគេនៅក្នុងប្រទេសគុយបាគឺក្រុមសហភាពស្នេហាជាតិគុយបាឬ Patriotic Union of Cuba ក៏បានរាយការណ៍ពីការកើនឡើងនៃការឃុំខ្លួនមនុស្សរយៈពេលខ្លីនេះផងដែរម្ដងមកកាលគេឃើញមានការចាប់ខ្លួនក្រុមអ្នករិះគន់រដ្ឋាភិបាលដាក់ពន្ធនាគាររយៈពេលយូរកាលពីខែធ្នូឆ្នាំ2016ក្រុមសហភាពស្នេហាជាតិគុយបាបានផ្សព្វផ្សាយបញ្ជីឈ្មោះអ្នកទោសនយោបាយចំនួន46នាក់នៅទូទាំងប្រទេសដែលបានជាប់ពន្ធនាគារអស់រយៈពេលយូរជាង1ខែពីបទតវ៉ាឬប្រមូលផ្ដុំដោយសន្តិវិធីក្រុមអាជ្ញាធរគុយបារំខានដល់ការងារឯកជនដោយការតាមដាននិងលួចថតការសន្ទនាឯកជននានារដ្ឋាភិបាលមិនគោរពសេរីភាពក្នុងការបញ្ចេញមតិនិងសារព័ត៌មានរដ្ឋបិទការប្រើប្រាស់អ៊ីនធឺណិតរក្សាទុកប្រព័ន្ធផ្សព្វផ្សាយផ្ដាច់មុខរដ្ឋបិទសេរីភាពទទួលបានការអប់រំនិងរដ្ឋបិទលើការគោរពសាសនានិងការប្រមូលផ្ដុំរដ្ឋាភិបាលគុយបាមិនទទួលស្គាល់ក្រមការពារសិទ្ធិមនុស្សឯករាជ្យឬក៏មិនចេញលិខិតអនុញ្ញាតឲ្យក្រុមនេះធ្វើសកម្មភាពស្របច្បាប់នោះទេលើសពីនេះទៅទៀតរដ្ឋាភិបាលបន្តហាមឃាត់មិនឲ្យកម្មករបង្កើតសហជីពឯករាជ្យនោះទេក្រមមន្ត្រីរដ្ឋាភិបាលដោយជឿតាមឋានៈដឹកនាំរបស់ពួកគេបានរំលោភសិទ្ធិមនុស្សភាគច្រើនបំផុតនិទានភាពសម្រាប់ជនល្មើសទាំងនេះនៅតែមាននៅទូទាំងប្រទេស
រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោករិចធីលសិនថ្លែងថានៅពេលនិយាយអំពីបញ្ហាសិទ្ធិមនុស្សតម្លៃរបស់យើងគឺជាអត្ថប្រយោជន៍របស់យើងលោកថ្លែងបន្តទៀតថាអត្តន័យនៅក្នុងរបាយការណ៍នេះបានគូបញ្ជាក់អំពីការប្រាជ្ញាចិត្តរបស់យើងដើម្បីស្វែងរកសេរីភាពលទ្ធិប្រជាធិបតេយ្យនិងធានាឲ្យមានការគោរពសិទ្ធិមនុស្សសម្រាប់គ្រប់បុគ្គលទាំងអស់នៅទូទាំងពិភពលោកដែលរួមទាំងប្រទេសគុយបាផងដែរលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអឡូណេនីងជីទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណអ្នកនាំពាក្យសិទ្ធិមានលោក Sean Spicer បានបញ្ជាក់ថារដ្ឋបាល Trump គ្រងប្តឹងសារទុកប្រឆាំងនឹងសេចក្តីសម្រេចរបស់ចៅក្រមសហព័ន្ធ2នាក់ដែលបានរៀបរៀងបំរាមថ្មីរបស់លោកប្រធានាធិបតីដែលហាមមិនអោយប្រជារាស្ត្រមកពីប្រទេស6ចូលក្នុងទឹកដីអាមេរិកប្រទេសទាំងនោះមានពលរដ្ឋភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមខ្លាញ់ទៅកាន់ក្រមអ្នកសារព័ត៌មានប្រចាំសិទ្ធិមានក្នុងសន្និសីទកសែតប្រចាំថ្ងៃកាលពីថ្ងៃប្រហមសមិញលោក Spicer បានហៅសេចក្តីសម្រេចរបស់ចៅក្រមតាំងពីអ្នកនោះថាមានកំហុសឆ្គងហើយលោកបានបញ្ជាក់ថាសិទ្ធិមានក្នុងនឹងប្រឹងសារទុកប្រឆាំងនឹងសេចក្តីសម្រេចនេះលោកប្រធានាធិបតី Donald Trump បានបដិញ្ញាថានឹងនាំយកបញ្ហានេះឡើងដល់តុលាការកំពូលប្រសិនបើចាំបាច់បំរាមរបស់រដ្ឋបាលត្រឹមដែលបានចេញសារជាថ្មីនេះគ្រងនឹងចូលជាធម្មមានចាប់តាំងពីពេលពាក់កណ្ដាលយប់ខែប្រហោះក៏ប៉ុន្តែតុលាការសហព័ន្ធ2របស់សហរដ្ឋអាមេរិកបានចេញសេចក្តីសម្រេចរារាំងបណ្ដោះអាសន្នឬការប៉ុនប៉ងជាលើកទី2របស់លោកប្រធានាធិបតីដែលបានចេញបទបញ្ជាដាក់កម្រិតលើអ្នកណាដែលអាចចូលនិងមិនអាចចូលក្នុងទឹកដីអាមេរិកបាននេះលោកចក្រម Derek Wattសិននៃរដ្ឋហាវ៉ៃបានគូបញ្ជាក់ដោយយកសេចក្តីថ្លែងការណ៍របស់លោកត្រឹមនិងសហសិស្សរបស់លោកដែលបានចេញទាំងមុននិងក្រោយកាត់ឈ្នះឆ្នោតរបស់ប្រធានាធិបតីរូបនេះកាលពីខែវិច្ឆិកាធ្វើជាការអះអាងក្នុងការរៀបរៀងប័ណ្ណបញ្ជារបស់ប្រធានាធិបតីដោយសារតែច្បាប់រដ្ឋធម្មនុញ្ញដែលតម្រូវឲ្យរដ្ឋទាំងមូលទាំងអស់របស់រដ្ឋាភិបាលត្រូវតែធ្វើឡើងក្នុងគោលបំណងមិនតាក់ទងនឹងសាសនាសេដ្ឋីមាននៅតែបន្តការពីគោលជំហររបស់ប្រធានាធិបតី Donald Trump ដែលថាអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Barack Obama បានលួចស្ដាប់ការសន្និដ្ឋានទូរស័ព្ទនៅអាគារ Trump Tower របស់លោក Trump ក្នុងបរិយាកាសទោះបីជាមិនមានភស្តុតាងណាមួយសោះក៏ដោយអ្នកនាំពាក្យសេដ្ឋីមានលោក Sean Spicer បានប្រជុំមុខនឹងក្រុមអ្នកសារព័ត៌មានដែលចង់ដឹងថាតើហេតុអ្វីបានជាលោកត្រឹមនៅតែទទូចថាការលួចស្ដាប់ការសន្និដ្ឋានទូរស័ព្ទនេះជាការពិតបើសំបីតែក្រោយពីសមាជិកសភាកំពូលនៅក្នុងគណៈកម្មការទទួលបន្ទុកកិច្ចការសម្ងាត់ទាំងនៅក្នុងរដ្ឋសភានិងព្រឹទ្ធសភាសតានិយថាការនេះមិនអាចកើតមានឡើងតតទៅសោះនោះលោក Spicer បានចាប់ប្រកាន់ក្រុមអ្នកកសែតថាបានវិនិច្ឆ័យខុសចំពោះអ្វីដែលបានកើតមានឡើងនៅក្នុងគណៈកម្មការព្រឹទ្ធសភាពួកអ្នកវិភាគបាននិយាយថាប្រទេសចិនកំពុងដាក់គំនាបសង្កត់ស្រាលស្រាលលើកោះតៃវ៉ាន់ដែលត្រួតត្រាដោយខ្លួនឯងដើម្បីឲ្យអាជ្ញាធរកោះនេះទម្លាយភាពតក់ច្រកចិត្តមួយឆ្នាំមកហើយក៏ប៉ុន្តែបានជៀសវាងមិនចាត់វិធានការតឹងរឹងដែលខ្លួនមិនអាចប្រែក្រឡាស់បាននៅពេលណាទំនាក់ទំនងរវាងប្រទេសចិនដីគោកនិងកោះតៃវ៉ាន់ល្អប្រសើរជាងមុននោះទីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com